បានចេញឯកសារខ្ញុំទាំងអស់ទាំងសហគមន៍ប្រធានសហគមន៍ទាំងអស់ ហើយឯកសារពូពូធ្វើថ្ងៃហ្នឹងបានថ្ងៃហ្នឹងហើយចុះដំណាំពូខ្ញុំពូអញអត់កាត់ទេម៉េចហើយចុះកូនតាពូខ្ញុំម៉េច ទៅតមើល ឥឡូវម៉េចឥឡូវឯង ចង់ថាឯកសារខ្ញុំ ខ្ញុំ 2016 នៅក្រោមឯងប្រយ័ត្នទៅពូឯង បកាណានៅតែបខាត់ខ្ញុំទៀតខ្ញុំប្តឹងចូលតុលាការ ខ្លាចអីតឡាការ មកប្តឹងតើពូខ្ញុំទៅដែរអត់ហ៊ានខុសអីបាទតែគាត់ហ្នឹងប៉ាត់អត់គាត់ហ៊ានប្តឹងគាត់ហ៊ានប្តឹ ខ្ញុំ ងដែរ មានភូមិឃុំចេញឯកសារឲ្យពួកយើងឯងដែលអត់មានឯកសារមកធ្វើលើ អី នេះ ពូខ្ញុំលេខជំទាវពីទៅពូខ្ញុំមានឯកសារទេ ទៅឃុំទៅខាងឃុំឃុំឃុំ ខុសទេលួច ឃុំឃុំជាក់ដីណាគេមិនមែនយើងអ្នកថាទេភូមិឃុំ ឥឡូវភូមិឃុំក៏គាត់ហ៊ានចាំហ៊ានបញ្ជាក់ថាដីនេះនៅពួកឯងដែរដីនេះអត់មានរឿងម៉េចឥឡូវពួកឯងជួនមកដាក់ដីនៅដីចកាពួកខ្ញុំនេះម៉េច មានលុយ ឥឡូវទៅសួរភូមិឃុំអាថាថាដីលើបានគេ អានេះដីខ្ញុំសុំតាខ្ញុំហើយចោះពួកឯងគាត់ថាដីនឹងដីអីគេពួកឯងគាត់ដឹងអត់ពីប្រវត្តិពីមុនឥឡូវពួកឯងខ្លាយណា កាប់ត្រូខ្ញុំទេ អីខ្ញុំទិញមកឯងហើយចោះឯងអើហ្នឹងពួកឯង អូចេញគោ អូចឹងក៏ឲ្យពីគាត់ណា នេះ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 លក់ឲ្យ ណាអ្នកលក់ឲ្យ ឯកសារឯកសារខ្ញុំគឺនៅ ឯកសារណាណានេះលក់ឲ្យ ខ្ញុំធ្វើតាំង2016 ពួកណមួយមិន ចោះពួកខ្ញុំធ្វើចកាតាំង2010 2010ហៅភូមិឃុំមកបញ្ជាក់មកឥឡូវហៅមក ជាក់ស្អីយកលុយហើយ តាមមក2010មានសាកស្អីអត់ យកលុយហើយមិនដែលឲ្យជាក់ចេញមិនកាហៅមក អេខ្ញុំហៅទៅវិញមក ឥឡូវសំខាន់ឥឡូវហៅធានសហគមន៍ហៅពីណាអ្នកលក់ពីណាអ្នកលក់លក់ឲ្យណាមាន ធ្វើឲ្យដាច់អ่ะ ខ្ញុំមានភូមិមានឃុំមានប្រធានសហគមន៍ ឥឡូវដល់ស្រាយ មានសមាជិកសហគមន៍មានគណៈកម្មការ ជួបខ្ញុំនេះ ដែលគេនិយាយឲ្យខ្ញុំ ឥឡូវហៅជួបហៅភូមិហៅខំហៅ ឯងហៅមក អត់ទេពួកឯងហៅ អាណាអ្នកលួចអាហ្នឹងហៅទៅ ពួកខ្ញុំនេះលក់ខ្ញុំទទួលភូមិខំ ឥឡូវទៅសាលាឃុំឥឡូវទៅសាលាឃុំមួយខ្ញុំ ថាក៏បានដែរម៉េច អើទៅសាលាឃុំតោះ ទៅស្អីស្លាខំមានប្រយោជន៍ស្អី ខំមកនេះមិនមែនគេមួយតែលឿនខំមកដល់ហើយអត់ទៅនោះឯងដោះស្រាយខ្ញុំ ទៅខំទៅរត់ ខ្ញុំនេះ មិនភូមិឃុំអ្នកមានសិទ្ធិដោះស្រាយខ្ញុំមានសិទ្ធិដោះស្រាយទេភូមិឃុំគេមានសិទ្ធិដោះស្រាយឲ្យពីណាគេភូមិឃុំគេចេញឲ្យខ្ញុំ អត់ទេអត់ទេឥឡូវនេះឥឡូវពួកឯងទេភូមិខំមកនេះពួកខ្ញុំទេគាត់អត់មកទេឥឡូវពួកឯង ឥឡូវឲ្យខ្ញុំទេខ្ញុំទេនៅមុខហ្នឹង ហ្នឹងហើយ ទៅ តែឥឡូវមកជួបខ្ញុំ តែអមហុំងើយអា មេភូមិមេខំមេនេះទៅច្បាស់លាស់ទៀតពួកឯងក៏មកកប់គេវិជាប្រវត្តិប្រយ័ត្នពួកឯង តោះទៅកន្លែងនេះសេវាទាំងអស់គ្នាកុំឲ្យចាំខំមកទៅរកកន្លែងនេះ កន្លែងហ្នឹងចំនួន ពួកឯងទៅទេឲ្យក ន្លែងហ្នឹងចំនួន ឲ្យជួបខ្ញុំនៅចកាខ្ញុំខ្ញុំមិនមែនទៅជួបនៅខំទេខ្ញុំជួបនៅ ខ្ញុំឲ្យអត់ដល់ដែរនេះខ្ញុំទេមុននេះទៀតមកហើយ អត់មកមានន័យតែចោ ចោលមិន អត់មិន ចេញឯកសារខ្ញុំយើងទៅអត់មានឯកសារមកយកខ្ញុំហ៎ ខ្ញុំខ្ញុំវាជនជាតិដល់ភាគតិច គាត់ថា ខ្ញុំមានប្រវត្តិដល់ហើយ មាន ខ្ញុំ តែសារ ខ្ញុំទេណែណែបងលើដីពួកខ្ញុំលក់របស់គេ មានតាំងពីអី នៅកន្លែងណា តាំងពីអីកំពុង តាមខ្ញុំអត់ខែដែរ តាំងពីអី ខ្ញុំអត់ខែ សួរហាត់ទៅ គេចុចគេចេញឲ្យនៅ គេបិទផ្សាយហើយ បិទផ្សាយគេចេញឲ្យនៅ នៅ នៅបន្ទាប់នឹងចំទាស់ នៅបិទផ្សាយហើយអញ្ចឹងបើសិនមិនទាន់ជំទាស់គាត់មិនទាន់មានសិទ្ធធ្វើទេដុក អត់មាន ដី សិទ្ធិខ្ញុំមានឯកសារភូមិឃុំប្រធានសហគមន៍ដែលងាយឲ្យខ្ញុំហ៎ប្រធានសហគមន៍គណៈកម្មការទៀត សហគមន៍ គេមានគណៈកម្មការទៀតយើងទេដែលធ្វើអត់មានច្បាប់ទលោម អត់មានមិនហើយហើយចា ឥឡូវច្បាប់ទម្លាប់ច្បាប់ទម្លាប់ឥឡូវចូលច្បាប់ទម្លាប់ ប្រធានសហគមន៍ហៅមកត ថាជួបខ្ញុំនៅទីនេះ តាមនេះនឹងមក ធានសហគមន៍ ខ្ញុំ មេភូមិមេខំ ខ្ញុំមានសិទ្ធិហើយ មាន បើ មានសិទ្ធិហើយ បើអត់បើអត់មានសិទ្ធិហើយអូ តចំណអ្នកឯងតែពួកគេមិនចេញចេញឲ្យអ្នកឯងតែបើចេញក៏មិនចេញឲ្យអ្នកឯងដែរគឺចេញឲ្យសហគមន៍សមូហភាព នឹង អាសហគមន៍សមូហភាពអត់ទទួលស្គាល់ដីដីរបស់ខ្ញុំ ហឹម ដីណាមិន អាមួយណា គណៈកម្មការគេទាំងអស់ ឥឡូវឥឡូវបើនិយាយអញ្ចឹងខ្ញុំចង់ដឹងមួយថាឥឡូវប្រធានសហគមន៍រូបណាទៅឥឡូវនិយាយ ឥឡូវលោកឯងធ្វើនឹងធ្វើក្រោមច្បាប់របស់សហគមន៍សមូហភាព បាទហ្នឹងឥឡូវច្បាប់របស់សហគមន៍ភាព ហើយឥឡូវលោកឯងសហគមន៍សមូហភាពអ្នកលោកឯងស្ដាប់អ្នកណាគឺមានប្រធានមានគណៈកម្មការគេ ឥឡូវឥឡូវឥឡូវអត់មានស្ដាប់ប្រធានប្រធានបើធ្វើមិនទៅខ្ញុំមិនស្ដាប់ ធានសហគមន៍មេខំមេភូមិ ប្រធានប្រធានដល់ធ្វើ លើ ខុស ប្រធានគណៈកម្មការគឺគេដឹងឲ្យដីកន្លែងណាអ្នកឯងធ្វើដីកន្លែងដីគេ ឥឡូវឥឡូវឥឡូវត្រូវហៅប្រធានសហគមន៍ណាដែលកាត់ដៃនឹងឲ្យឲ្យឲ្យទៅ លើមានតែហៅទេ យកច្បាស់ ឯងនឹងឲ្យពួកឯងធ្វើនេះ ហើយឈ្មោះ បើនិយាយមិនទៅបាច់ធ្វើធ្វើដៃមិនទៅ ឥឡូវខ្ញុំខ្ញុំខ្ញុំប្រាប់ខ្ញុំណា មេសហគមន៍ ព្រោះមិញ បាទមេខំឲ្យប្រាប់នេះមកមេភូមិ បើនៅតែខាត់ខ្ញុំទៀតខ្ញុំនឹងដឹងទៅតុលាការហើយ ដឹងចុះ ខ្លាចអី ខាត់ទៀតខ្ញុំនិយាយថ្ងៃហ្នឹងបង តែដីមិនមែនពួកខ្ញុំទៅធ្វើនៅដី ឥឡូវបងឯងឲ្យខ្ញុំប្តឹងឯណាខ្ញុំថាខ្ញុំមិនប្តឹងទេខ្ញុំឲ្យឃុំដោះស្រាយតែឥឡូវគឺខ្ញុំនឹងប្តឹងខ្ញុំជូនដំណឹងជាលើកចុងក្រោយណា អាភូមិឃុំដោះស្រាយតែមិនដោះស្រាយឃុំ ភូមិជួបពួកខ្ញុំឯង ដួលបកគោខ្ញុំពីរដងហើយដួលបកគោខ្ញុំ អត់បានធ្វើទេ នៅលើដីពួកខ្ញុំ បកលនឹងមានតម្លៃស្អី ជាដីនេះឯងឯងតែប្តឹងភូមិឃុំឲ្យបង្ហាញឯកសារទៅតែនេះជាលើកចុងក្រោយហើយបើស្អត់នៅតែខាមខាត់ខ្ញុំទៀតខ្ញុំប្តឹងទៅតុលាការហើយហើយកុំថាខ្ញុំអត់បាន ចាប់មិនបានឲ្យលេងចាប់ កុំនិយាយអត់កុំនិយាយរឿងលីរឿងអីកុំនិយាយចឹងកុំនិយាយរឿងលីអញ្ចឹងគាត់សិតតែគ្រូបរៀនណាបាននៅតែខាត់ខ្ញុំទៀតនេះលើកចុងក្រោយខ្ញុំនឹងប្តឹងណា អឺខ្លាចស្អីអើយ ខ្ញុំប្តឹងទៅឃុំហើយហើយខ្ញុំប្តឹងទៅស្រុកហើយហើយ ពួកខ្ញុំ ឥឡូវឥឡូវយើងចង់ចា ថ្ងៃគិតចង់មិនដែរកុំមាត់កុំមាត់ ឥឡូវខ្ញុំចង់ជួបថាមិននឹងលោកឯងថាធានសហគមន៍ពីភូមិមីឃុំអ្នកបកលដីនឹងឲ្យបងឯងអញ្ចឹងហ៎ បាទ បាទឥឡូវខ្ញុំចង់ដឹងថាធានសហគមន៍ណា អត់មនី អត់មនីតើហៅគាត់មកទល់មកគ្នា អាអាអាឥឡូវ និយាយឲ្យហៅមីឃុំមីឃុំចែកគ្នាចែករឿង ចេះថនกันចេះ ថល ចង់ចង់ចង់ បងឯងសិតតែចេះស្ដាប់ចេះត្រឡប់ណាសិតតែគ្រូបរៀនផងណា ខ្ញុំចង់ឲ្យនិយាយអញ្ចឹង ខ្ញុំ ចង់ ប្រាប់ ឲ្យ លើកចុងក្រោយ ហ្នឹងហើយគាត់ លើ លើក សិន ចុងក្រោយ សិនជា បើនឹងគេថាដីអ្នកឯងអ្នកឯងទៅប្តឹងភូមិគុំថាថាណាដីជាដីរបស់អ្នកឯងណាតែបើនៅតែខាត់ខ្ញុំទៀតខ្ញុំប្តឹងទៅតុលាការឯងព្រោះខ្ញុំបានចូលដោះស្រាយភូមិគុំហើយឯងខ្ញុំបានបង្ហាញឯកសារហើយហើយ ឲ្យពួកខ្ញុំទេ ហើយឥឡូវបើសិនចំណងពួកខ្ញុំអីចង់ដោះស្រាយភូមិគុំ ខ្ញុំមិនទាន់តាំង ហៅចៅខ្ញុំទៅខ្ញុំទៅទៀតអត់ទេគុំហៅយើងតែប្តឹងឲ្យគេហៅខ្ញុំទៅណាតែប្តឹងភូមិគុំឲ្យគេហៅខ្ញុំអញ្ចឹងខ្ញុំ ឲ្យពួក យើងខ្ញុំកំដរអាមាត់កំដរអាមាត់កំដរអាមាត់និយាយច្រើនណាស់ខ្ញុំនិយាយមួយមួយស្ដាប់ខ្ញុំណា បោកមែន កំដរអាមាត់ ដាប់សិន អញ្ចឹងឃុំហៅខ្ញុំខ្ញុំទៅណាអញ្ចឹងបើសិនជាឋានដីដីអ្នកឯងអ្នកឯងទៅប្តឹងឃុំឲ្យឃុំហៅខ្ញុំទៅណា បាទ ព្រោះអីខ្ញុំធ្លាប់ចូលដោះស្រាយម្ដងជាពីរដងហើយអញ្ចឹងបើឃុំគេថាដីខ្ញុំឲ្យខ្ញុំធ្វើខ្ញុំនឹងធ្វើទៀតប៉ុន្តែបើឃុំថាដីអ្នកឯងគណៈកម្មការដីធ្លីថាដីអ្នកឯងអាហ្នឹងខ្ញុំជប់ធ្វើណា បាទ តែបើសិនជាខាត់ខ្ញុំបែបហ្នឹងខ្ញុំប្តឹងទៅតុលាការហើយ ប៉ាលាក់បុកលុយលាក់គ្រប់ខំភូមិ ទៀតខ្ញុំសរសេរពាក្យមួយទៅទៅសាលាឃុំ ជឿ ឲ្យគេអញ្ជើញបងឯងឲ្យជួបជុំ ហ្នឹងហើយ សាលាឃុំតែឥឡូវសុំស្ទប់ ភូមិទេ សុំធ្វើទេណាគាត់ឯកភាពពីសងខាង ឥឡូវសុំនិយាយប្រហែលថ្ងៃសម្រាប់ដោះរឿងហ្នឹង យល់ទេឲ្យទៅពេល អត់អត់អត់ ដោះហើយ អត់មានតែអ្នកឯងទៅហើយអត់ដោះស្រាយ មក ហើយទុក ពេលដោះហើយ គាត់ និយាយរួម នឹងរហូតទេ ដោះហើយ ដោះ ឥឡូវ បើដោះមិនតាន់ហើយមិនតាន់ ពួកឯងនេះបើសិនជាខ្ញុំមានពេលកំណត់ឲ្យដោះស្រាយណា បាទ បើអ្នកឯងមានភស្តុតាងគ្រប់គ្រាន់មានឯកសារគ្រប់គ្រាន់ភូមិឃុំទទួលស្គាល់អានខ្ញុំផ្អាកតែបើភូមិឃុំថា ប៉ាក់ស្អី អ្នកឯងធ្វើទៀតទៅរួចដីរបស់អ្នកឯងអញ្ចឹងគេខាត់អ្នកឯងកុំឲ្យមកប៉ះពាល់ខ្ញុំតែបើអ្នកឯងនៅតែប៉ះពាល់ទៀតខ្ញុំប្តឹងទៅតុលាការខ្ញុំនិយាយឲ្យហើយ ទីសំលើបងឯង ឥឡូវឥឡូវនិយាយច្បាស់យ៉ាងណា ណាបើសិន ខ្ញុំនិយាយច្បាស់ចឹង ចូលរួមប៉ិតជី ខ្ញុំចូលរួមខ្ញុំចូលរួម មែនទេអាហ្នឹង រួមត្រូវដោះស្រាយ តែរត់ តែมันអាចមកខាត់ខ្ញុំជារៀងរហូតចឹងទេ បើខាងណាគឺ ពីមុនខ្ញុំផ្អាកម្សាយតែនៅពេលអ្នកឯងនៅដោះស្រាយអ្នកឯងអត់ទទួលយក គាត់នេះអត់ ដំណោះស្រាយរបស់ឃុំ ពួកខ្ញុំ ហើយភូមិខ្ញុំខំភូមិខំគាត់ហ្នឹងហើយ សួរហើយ កាលមុនពួកខ្ញុំទៅចាំពួកឯងមកដល់មកដល់ពួកឯងទៅមកមិន ចេះដល់ហើយមេខំថៃចឹង អត់ទៅមិនឯងទៅទាំងអស់គ្នាជុំគ្នាទាំងអស់គ្នាហើយ អត់ទេអាលើកមុនហ្នឹង អាលើកមកដល់យើងនិយាយលើកចុងក្រោយដែលយើងជួបគ្នាសាលាឃុំនេះ មេភូមិ ខ្ញុំបានចូលរួមខ្ញុំបានចូលរួមហើយបេឃុំបេឃុំឲ្យអ្នកឯងបង្ហាញឯកសារមក តែអត់មក ខ្ញុំបានបង្ហាញឯកសារហើយហើយអ្នកឯងទៅអត់ព្រមបង្ហាញឯកសារ ចុះ ខ្ញុំលើកជនជាតិដើមភាគខ្ញុំបាន យើងជនជាតិដើមភាគតិចក៏ដោយ ខ្ញុំធ្វើខ្ញុំនៅនោះ យើងជនជាតិដើមភាគតិចក៏ដោយក៏គេមានច្បាប់មានទម្លាប់គេមានឯកសារមានអីដែរថ្ងៃនេះហើយអត់មាននិយាយដូចឯកសារទេ គេ ការវិលជុំហ្នឹងឯកសារពួកខ្ញុំ ចំការវិលជុំសំខាន់ការវិលជុំក៏ដោយអ្នកឯងគាត់ឯងធ្វើលើដីសមរភាព គាត់តែថា តែតែដីសមរភាពទទួលស្គាល់ដីដីបានទេសមរភាពគេទទួលស្គាល់ដីរបស់ខ្ញុំ ហាចុះ ឥឡូវបងឯងគិត មានសមត្ថភាព អញ្ចឹងបងឯងនៅធ្វើចឹងចឹងដឹងទៅតុលាការ ឥឡូវ អើយតឡាការ ហៅសុំ អាណាចោកត់អាណា នេះគាត់ជាសហគមន៍ដីធ្លីពីមុនតែឥឡូវដឹងមិនទេឥឡូវតែជួបតតាំងគ្នាជាមួយមេឃុំមេអីចឹងអញ្ចឹងដីនេះ ខ្ញុំចាំតែសហការទេសំខាន់ឲ្យអ្នកឯងទៅ នេះអត់ទាន់អាចធ្វើបានទេ លក់នេះទៅ ដីដីនេះអត់ ជួប ទាន់អាចធ្វើ ពួកខ្ញុំ បង ក៏ឃើញជួប ណាចាំយើងដោះស្រាយនិយាយតមុខគ្នា អាងតាក្តា នេះតើតែអ្នកឯងមានឯកសារឬអ្នកឯងមានមានមេភូមិមេឃុំមកផុតខ្ញុំ ឯកសារទេ ឥឡូវចង់ឲ្យផុតអ្នកឯងមកផុតទេតែមេភូមិមេឃុំណាភូមិប្រកបខ្ញុំមក ហៅរួចហើយប៉ុន្តែគេដងគាត់គាត់ថាមកមិនបាន លើកក្រោយ ខ្ញុំមកប្រកបខាងដីរបស់ខ្ញុំ នៅវៀតណាមគាត់ថានៅវៀតណាម មិនដែរ នៅវៀតណាមមានឃុំដែរ អត់តាម តែ ទេទេ ឯកសារទេត្រូវចុះដំណាំពួកខ្ញុំអត់ត្រូវទេ ចុះខ្ញុំមានតនទៅប៉ះពាល់ដំណាំអ្នកឯងណា ចុះហ្នឹងស្អី បាត់ផ្លូវហ៎ ចុះណា សាប់បាត់ដង្ហើម ខ្ញុំຕົកផ្លូវឲ្យតា ណាផ្លូវណាផ្លូវហ្នឹង ខ្ញុំណាម៉េចចុះ ຕົកផ្លូវទៅអីបើលបងដដែល អាឥឡូវ ខ្ញុំនេះម៉េច ខ្ញុំអត់ដឹងទេណាបើសិនតែនៅតែខាត់ខ្ញុំទៀតខ្ញុំប្តឹងទៅតុលាការគុំ ប្តឹង ថាខ្ញុំ ទៅ មិនបានជួនដំណឹងមុន ឲ្យតែពួកឯង បើថា បើដល់ ដោះស្រាយឃុំខ្ញុំដោះឲ្យខ្ញុំចូលជួបឃុំតែបើនៅតែអញ្ចឹងទៀតគ្រូមិញ តលកា នឹងច្បាប់ប្រាប់ឲ្យគ្រូបរៀនផង ហ្មងគាត់ ខ្ញុំគាត់ប្រាប់ កុំឲ្យរត់ពូ បើរត់ រត់ទេអត់រត់ទេ បើដោះស្រាយហ្នឹងអត់រួចកលបាក់ល្អ ឯងឯងផ្ដួលឯងផ្ដួលសាកមើលឯងផ្ដួលសាកមើលឯងនេះឯងផ្ដួលឯងឯងឈ្មោះអីហ៎អីផ្ដួលប៉ុនអញមិនឯងផ្ដួលអញប្តឹងចូលតុលាការឯងប្រយ័ត្ន អត់ទេ ខ្ញុំគាត់ប្រាប់ឯង ពូបើអត់ បើបកគោអញផ្ដួលមួយណាព្រោះឯងម្ដងនេះគ្រូមិញខ្ញុំប្រាប់ឯងគ្រូមិញឯងចេះច្បាប់ទម្លាប់ខ្ញុំប្តឹងណា គ្រូមិញដឹកនាំមកតែប្តឹងប្តឹងប្តឹងអាងពូនេះទេពួកខ្ញុំចិញ្ចៀតដល់ភាតិចមិនឲ្យពូមកចាំ ស្អីអា តែរែក កូនតាខ្ញុំនៅនេះពី គ្រូមិញឯងអ្នកដឹកនាំកម្លាំងមកដួលបកគោខ្ញុំ អើទៅកាប់ដៃហ្នឹងកុំຕົកហ្នឹងយកទៅភ្នំពេញយកទៅយកទៅណាយកទៅកុំຕົកហ្នឹងអនຕົកស្អី តែថាមានលុយអាងធ្វើអីជិះ ដឹក ជាន់ នាំកម្លាំងមកដួលបកគោខ្ញុំ ស្អី កោនេះបកគោខ្ញុំ អាណានេះលួចកត់ មានខ្ញុំមិនពាក់ព័ន្ធមិនពាក់ព័ន្ធ ថតថតបកគោខ្ញុំទៅបាត់បកគោខ្ញុំនេះមុខអ្នកដែលមកផ្ដួល នឹងមែនមុខកញ្ចៅសៀម នេះមុខមុខអ្នកដែលមកផ្ដួលបកគោខ្ញុំ យកទៅមិនខ្លាច ចាំគ្រូមិញខ្ញុំប្រាប់ឯណាចេះច្បាប់ទម្លាប់ផងគ្រូបរៀនណា មុខកញ្ចៅសៀមពួកអាសៀម ចាំយកទៅ កូនរែកឲ្យអស់ទៅមិនតកៃទៅនឹងទៅណា ឯងផងដួលបកគោខ្ញុំមិន បើពួកឯងមានចាស់បានពួកឯងក៏ចាស់បានមិនយកមកជាជាជាប្រវត្តិចឹងទេពូហេ ស្អីអើយ មិនឃើញបាបទេហើយ ប្រយ័ត្នជិះឡានដល់ស្រួលពូប្រយ័ត្នកូនតានៅកាច់ឆោពូពួកឯងកំលេងលេងជិះជាន់ពីណាលេងជិះជាន់ចិញ្ចៀតតែប្រយ័ត្នណាពូ ចាំយកចាំយកហ្មងអត់ខាត់បាបទេ កុំគិតថាខ្លួនឯងមានលុយប្រយ័ត្នខ្លួនតែមិនរួចឡើយ ថ្ងៃចោចរពើ